ជាសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ជាទីមេត្រីគណៈនេះដែរនេះខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយខ្ញុំមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តនេះមានចំណងជើងថាសម្ដេចជម្រើសនៃការភ័យខ្លាចមិនមែនជាជម្រើសល្អនោះទេផ្ទុយទៅវិញការថែរក្សាសុខភាពគឺជាជម្រើសដ៏ល្អដើម្បីទប់ស្កាត់នៃជំងឺកូវីដ-19នេះចា៎ចាំមុននឹងជាដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបគណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាច្រើនពី Channel របស់នឹងខ្ញុំផងដែរចា៎ចាប់ភ្នំពេញនៅព្រឹកថ្ងៃសុក្រ13កើតខែផល្គុនសម្រាប់ទស្សនពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី6ខែមីនាឆ្នាំ2020នេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអញ្ជើញជាធិបតីដ៏ខ្ពង់ខ្ពស់ក្នុងពិធីអបអរសាទរទិវាអន្តរជាតិនារី8មីនាខួបលើកទី109ឆ្នាំ2020នៅមជ្ឈមណ្ឌលកោះពេជ្រចា៎ចាត់ថ្លែងក្នុងនោះដែរសម្ដេចតេជោចាបន្តអំពាវនាវដល់ប្រជាពលរដ្ឋតាក់ទងទៅនឹងជំងឺ COVID-19 ទោះបីជាប្រទេសកម្ពុជាมันមានជំងឺនេះក៏ដោយក៏បងប្អូនប្រជាពលរដ្ឋត្រូវតែចូលរួមថែរក្សាសុខភាពឲ្យបានល្អប្រសើរចាតាមរយៈការធ្វើអនាម័យចាតាមការណែនាំរបស់ក្រសួងសុខាភិបាលជំរឿននៃការភ័យខ្លាចមិនមែនជាជំរឿនល្អនោះទេផ្ទុយទៅវិញការថែសុខភាពគឺជាជំរឿនដ៏ល្អដើម្បីទប់ស្កាត់នៃជំងឺនេះចាជាចុងបញ្ចប់ផងដែរសម្ដេចតេជោហ៊ុនសែនបានជូនពរបងប្អូនជនរួមជាតិភ្ញៀវជាតិនិងអន្តរជាតិទាំងអស់សូមជួបតែសេចក្តីសុខចម្រើនគ្រប់គ្រប់គ្នាចា៎ចាខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា